សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះគឺមានវីដេអូថ្មីមួយចង់ចែករំលែកជូនដល់បងប្អូនយើងដែលមិនទាន់ចេះមើលគីឡូណាគីឡូភ្លើងដែលគេហៅថាកុងទ័រភ្លើងហ្នឹងអញ្ចឹងសម្រាប់កុងទ័រភ្លើងបើសិនជាយើងទិញថ្មីមកគឺកន្លែងនេះវាអត់ទាន់មានលេខទេវានៅ00ណាប៉ុន្តែគីឡូខ្លះគេថ្លឹងហើយទៅវាបានជាមួយខាំឬក៏ពីរខាំហ្នឹងទៅអញ្ចឹងពេលដែលយើងទិញថ្មីគឺវាអត់ទាន់មានលេខអញ្ចឹងទេអញ្ចឹងពេលដែលវាមានលេខនេះដោយសារតែយើងបានប្រើវាហើយឧទាហរណ៍ថាយើងដាក់ដបងដាក់ដបងវាយើងប្រើខែដបងហ្នឹងគឺអស់10គីឡូ10គីឡូអញ្ចឹងគឺកន្លែងនេះគឺវាលោតលេខ10ហើយអញ្ចឹងណា10គីឡូអញ្ចឹងខែក្រោយទៀតវាប្រើអស់10គីឡូឬ20គីឡូទៀតគឺវាលោតលេខហ្នឹងទៅតាមហ្នឹងដែរចឹងវាបោកឡើងរហូតវាអត់ថយទេគឺបោកឡើងរហូតអញ្ចឹងមានគ្នាយើងឆ្ងល់ថាតើធ្វើម៉េចបានយើងដឹងថាគីឡូហ្នឹងប្រើអស់ប្រមាណនៅក្នុងមួយខែមួយខែហ្នឹងប្រើអស់ប្រមាណចេះមើលដូចម្ដេចបើការពិតទៅយើងត្រូវដឹងចេះណាឧទាហរណ៍ថាយើងចូលនៅដំបងណាចូលនៅដំបងវាលេខប៉ុណ្នេះលេខ444ណាអាកតុយខាងក្រោយនេះខំយើងមិននិយាយទេឥឡូវលេខ9យើងអត់និយាយយើងនិយាយតែកន្លែងខាងមុខទេ444ហ្នឹងលេខថ្មីដែលយើងចូលទៅនៅដំបងណាឬក៏យើងដាក់ដំបងអញ្ចឹងបន្ទាប់មកយើងនៅបានមួយខែនៅមួយខែយើងចង់គិតលុយដើម្បីតើធ្វើម៉េចបានដឹងថាអស់ប៉ុន្មានគីឡូអញ្ចឹងបងប្អូនត្រូវយកអាលេខថ្មីដែលយើងនៅដំបង444ហ្នឹងណាយើងមកដកជាមួយអាលេខលេខថ្មីខែបន្ទាប់មានថាខែទី2អញ្ចឹងខែទី2ហ្នឹងគឺយើងយកលេខចាស់នេះមកដកមួយលេខថ្មីនេះបានយើងអាចឃើញចំនួនគីឡូអញ្ចឹងឧទាហរណ៍ថាឥឡូវយើងដកទាំងអស់គ្នាណាយើងដកទាំងអស់គ្នាអញ្ចឹងគីឡូចាស់ណាអញ្ចឹង444ណាយើងចុចមក444អាហ្នឹងគឺគីឡូយើងចាប់ដើមចូលនៅតែមកយើងដកជាមួយគីឡូថ្មីនេះគីឡូថ្មីយើងគីឡូថ្មីរបស់យើងគឺ22.59ជាងដក22.59បាទអញ្ចឹងយើងឃើញគីឡូដែលយើងប្រើអស់ហើយគឺ1815គីឡូអញ្ចឹងរបៀបក្នុងការរើគីឡូវាអត់បាក់រើទេបងប្អូនមើលតែតាមអ្វីដែលខ្ញុំបញ្យល់ហ្នឹងទៅគឺធ្វើបានហើយក៏អាចដឹងហើយអញ្ចឹងណាពួកវាអត់មានអីលំបាកទេគ្រាន់តែយើងយកលេខចាស់នេះដកជាមួយលេខថ្មីក្នុងខែបន្ទាប់តែប៉ុណ្្នឹងទេណាហើយរបៀបក្នុងការមើលគីឡូអីផ្សេងៗខ្ញុំមិននិយាយតែរឿងរបៀបក្នុងការមើលគីឡូដែលក្នុងមួយខែឬក៏តែយើងចង់គិតលុយថាវាអស់ប្រមាណជួនកាលអ្នកខ្លះគាត់នៅដល់ខែគាត់ចូលដំបងនៅអស់444ដំបងឡើយពេលគាត់នៅបាន10ថ្ងៃ20ថ្ងៃគាត់ចង់ចេញឬគាត់ចង់គិតលុយប៉ុណ្ណឹងអញ្ចឹងក៏ដូចគ្នាដែរយើងយកអាលេខចាស់ហ្នឹងមកដកមួយលេខថ្មីដែលយើងចង់ចេញទៅគឺយើងវាឃើញដូចគ្នាអញ្ចឹងវីដេអូនេះផ្ញើជូនដំបងផងដែរដែលសួរថារបៀបមើលគីឡូមើលយ៉ាងម៉េចអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងសូមអរគុណជម្រាបលា